ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទជំនួយសម្រាប់ថ្ងៃបាក់ទឹកចិត្តព្រះកំពីកិច្ចការចម្ពោះ28ខ15ពួកបងប្អូនក្នុងក្រុងរ ோம் ដឹកដំណើរអំពីយើង ក៏នាំគ្នាធ្វើដំណើររហូតទៅដល់ផ្សារអភាសនិងភូមិផ្ទះសំណាក់៣ខ្នងដើមបីទៅទួយើងកាលលោកពូលឃើញបងប្អូនទាំងនោះលោកបានអរប្រគុណព្រះជាម្ចាស់ហើយមានចិត្តខ្លាហានឡើងវិញព្រះកំពីកិច្ចការចម្ពុខ28ខ15ព្រៃម្នាក់ស្ដាប់ចិត្តទីមេត្រីតើលោកអ្នកធ្លាប់មានបົດពិសោធន៍ចង់សម្រាប់ចិត្តអវ័យមួយអ្នកបានដាក់ចិត្តដាក់កាយធ្វើកិច្ចការនោះប៉ុន្តែមើលទៅដូចជាមិនអាចជៀសផុតពីភាពបរាជ័យដែរឬទេ អ្នកបានដាក់គ្រប់ទាំងពេលវេលានឹងកំពឡាំងធ្វើការនោះទាំងយប់ទាំងថ្ងៃហើយបានដាក់ក្តីសង្ឃឹមនឹងក្តីសុបិនទាំងស្រុងទៅលើវាប្រហែលវិជាគម្រងមួយនៅកន្លែងការងាររបស់អ្នកប្រហែលវិជាតំណែងតំណងមួយដែលអ្នកកំពុងតែព្យាយាមសំគ្រោះនៅក្នុងពេលឥឡូវការបាក់ទឹកចិត្តបានចាប់អ្នកជាប់ក្នុងគណ្ដាប់ដៃរបស់វាព្រះបុណ្ឌੂលលើកទៅចិត្តថ្ងៃនេះត្រូវបានធ្វើឡើងសម្រាប់អស់អ្នកដែលបាក់ទឹកចិត្តនិងមានអារម្មណ៍ចង់បោះបង់ចោល ជាដំបូងសុមកត់សម្គាល់ថាជាទូទៅកាបាក់ទឹកចិត្តកើតឡើងនៅពេលដែលអ្នកមានអារម្មណ៍ໜួយហត់ខាងរូបកាយតើអ្នកໜួយហត់មែនឬទេសុមគិតមើលតើអ្នកអាចមានអារម្មណ៍បាក់ទឹកចិត្តដែរឬទេនៅពេលដែលអ្នកសម្គាល់បានគ្រប់គ្រាន់ប្រកបជាមិនឡើយប៉ុន្តែអ្នកអាចនឹកចាំជាច្រើនដងពេលដែលអ្នកមានអារម្មណ៍ໜួយហត់នោះអ្នកចាប់ដើមមានអារម្មណ៍បាក់ទឹកចិត្តតែលោកអ្នកបានចងចាំសាច់រឿង អម្ពីលូកហោរ៉ាម៉េឈ្មោះអេលីយ៉ាដែលបានតទល់ជាមួយពួកហោរ៉ាព្រះបាលហើយបានហៅឲ្យមានការវិនិច្ឆ័យរបស់ព្រះដែរឬទេគាត់បានយកឈ្នះពួកហោរ៉ាទាំងនោះយ៉ាងងាយស្រួលប៉ុន្តែនៅពេលដែលគាត់ហត់ໜឿយផ្លូវកាយដែលជាលទ្ធផលកើតចេញពីចំលោះគាត់បានចាប់បដិបបែចេញហើយរត់ទៅកានវិរហោស្ថានហោរ៉េបការបាក់ទឹកចិត្តប្រែក្លាយទៅជាការអសង្ឃឹមនៅពេលដែលគាត់និយាយថាអោព្រះអម្ចាស់អើយ ទ <truong> ូបញ្គំទ្រមលែងបានទៀតហើយឥឡូវនេះស ोम ព្រះអង្គដកជីវិតទូបញ្គំចោះត្បិតទូបញ្គំមិនប្រសើរជាងដូនតារបស់ទូបញ្គំទេព្រមឹកសុំបីតែបារោះម្នាក់ដែលបាននិយាយជាមួយព្រះអម្ចាស់និងសម្រាប់ព្រះអម្ចាស់ក៏មានអារម្មណ៍បាក់ទឹកចិត្តដែរព្រះជាម្ចាស់បានធ្វើឲ្យគាត់បានកេងលងលូកទី2ស ोम ក៏សមគលថាការបាក់ទឹកចិត្តរិះសាយលឿនណាស់លោកគ្រូលើកទៅចិត្តម្នាក់ឈ្មោះ Charles Tremondson គឺជាអ្នកចំនួនដ៏ជោគជ័យបំផុតម្នាក់ក្នុងពេលពីរបីឆ្នាំលោកលួបានធានារបរងបានច្រានជាមនុស្សជាច្រានកូនក្នុងពេលមួយជីវិតនៅពេលដែលគេសួរលោកចូនតើលោកធ្លាប់មានអារម្មណ៍បាក់ទឹកចិត្តដែរឬអត់គាត់បានតបវិញថាប្រកបណាស់ខ្ញុំពិតជាមានការបាក់ទឹកចិត្តប៉ុន្តែខ្ញុំចង់ឲ្យអ្នករាល់គ្នាដឹងអំពីផលប៉ះពាល់របស់យើងបន្ទាប់ពីយើងបាក់ទឹកចិត្តនោះយើងនឹងធ្វើឲ្យអ្នកដទៃបាក់ទឹកចិត្តផងដែរ នៅពេលដែលមនុស្សម្នាក់អនុញ្ញាតឲ្យខ្លួនបាក់ទឹកចិត្តនោះគាត់ធ្វើឲ្យមនុស្សគ្រប់គ្នាដែលគាត់មានទំនាក់ទំនងជាមួយបាក់ទឹកចិត្តផងដែរមានចាំទីថានៅក្នុងព្រះគម្ពីរសញ្ញាចាស់នៅពេលដែលអ្នកសើបការទាំង១០ដែលលោកយូស្វេបានចាត់ឲ្យទៅឆែកមើលទឹកដីសញ្ញាបានបំបាក់ទឹកចិត្តប្រជាជាតិទាំងមូលការបាក់ទឹកចិត្តគឺជាអ្វីមួយដែលបងថ្លៃខ្ពស់ណាស់ចំណុចទី3 ការបាក់ទឹកចិត្តគឺជាសត្រូវដែលប្រឆាំងទល់នឹងស្ដេចជំនឿជំនឿនិយាយថាខ្ញុំនឹងទុកចិត្តព្រះជាម្ចាស់ប៉ុន្តែការបាក់ទឹកចិត្តស្រ័យឡើងថាវាគ្មានប្រយោជន៍ឡើយតោះយើងនិយាយអំពីវិធីមួយចំនួនដើម្បីដោះស្រាយជាមួយការបាក់ទឹកចិត្តនេះទី1ត្រូវតើទួស្គាល់ថាការបាក់ទឹកចិត្តមិនមែនជាអំពើបាបឡើយវិរៈបរោះខាងវិញ្ញាណនិងបកគលល្បៃលបានជាច្រើនផ្សេងទៀតក៏បានតរយុទ្ធជាមួយបញ្ហាបាក់ទឹកចិត្តនេះផងដែរ ទី2លោកអ្នកអាចដោះស្រាយជាមួយការបាក់ទឹកចិត្តរបស់អ្នកបានដោយផ្ថ្នៃវាទៅកាន់ព្រះចមាចាហើយសមទ្រង់ឲ្យប្រទៀនចិត្តក្លាហាននិងកម្លាំងចិត្តថ្មីខ្ញុំពេញចិត្តនឹងបទកម្ពីទំនប់ដំណកើងចម្ពោះ55ខ17ដែលចែងថាខ្ញុំស្រ័យធ្ងោនឹងទូទួយអង្វរព្រះអង្គទាំងព្រឹកទាំងថ្ងៃត្រង់ទាំងល្ងាចឲ្យព្រះអង្គទ្រង់ព្រះសម្ដាប់ពាក្យខ្ញុំតើលោកអ្នកចាំដែរឬទេ នៅពេលដែលព្រះយេស៊ូវបានជួបការលើបួងនៅឯវេរ ਹਾ វស្ថានព្រះជាម្ចាស់បានចាត់ទេវតាទៅជួបទ្រង់ហើយសពថ្ងៃនេះព្រះជាម្ចាស់នៅតែដដដែលព្រះជាម្ចាស់នៅតែជួបនៅតែជួយដល់អស់អ្នកណាដែលថ្វាយការបាក់ទឹកចិត្តរបស់គេដល់ទ្រង់ផងដែរទី3អនុញ្ញាតឲ្យខ្ញុំរំលឹកលោកអ្នកអំពីសវៈពូលដែលបានធ្វើដំណើរទៅកាន់ក្រុងរ៉ូមជាគន្លែងដែលគាត់ដឹងថាជីវិតគាត់នឹងត្រូវបញ្ចប់នៅទីនោះ លោកពូលបានធ្វើដំណើរទៅវិញឆ្ងាយឆ្លងកាត់ភូសទៅសមុទ្រមេឌីតេរ៉ាណេពីក្រុងសេសារ៉ានៅក្នុងស្រុកអ៊ីស្រាអែលទៅកាន់ក្រុងរ៉ូមគាត់បាននឿយហត់ខ្លាំងរូកាយនៅពេលដែលគាត់ចាប់ផ្ដើមធ្វើដំណើរពេលដែលគាត់បានទៅដល់ក្រុងរ៉ូមមានអ្នកជឿ៣នាក់បានមកជួបគាត់ហើយគាត់បានអរព្រគុណព្រះនិងមានចិត្តក្លាហានជាថ្មីព្រៃមអ្នកស្ដាប់ចិត្តទីស្រឡាញ់បើលោកអ្នកកំពុងតស៊ូយុទ្ធជាមួយអារម្មណ៍បាក់ទឹកចិត្តដូចនេះគួរតែស្មារតី នៅក្នុងព្រះជាម្ចាស់សិនចោសូមអានទន្ទែងបົດគម្ពីរអេសាយជំពូក41ខ10ដែលចែងថាកុំឲ្យភ័យខ្លាចឡើយត្បិតយើងនៅជាមួយអ្នកកុំឲ្យស្រយុតចិត្តអសោះពីព្រោះយើងជាព្រះនៃអ្នកយើងនឹងចម្រើនកម្លាំងដល់អ្នកយើងនឹងជួយអ្នកយើងនឹងទ្រនៅអ្នកដោយដៃស្ដាមដ៏សុចរិតរបស់យើងហើយបន្ទាប់មកចូលចាប់ដ้ามសាជាថ្មីទាំងមានជំនួយពីព្រះជាម្ចាស់សូមអគុណ សូមព្រះប្រធានពលលោកអ្នកអានបន្ថែមនៅក្នុងព្រះកម្ពីកិច្ចការចំព ুক 27ពីខ13ដល់ខ44អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើស <rôlepot kilowat universal movement> <sum> <tr> ិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org